ខ្ញុំ Chef Nak ហើយខ្ញុំគឺជាស្ថាបនិករបស់ Patana.co ហើយនេះគឺជាផ្នែកមួយនៃការងាររបស់ខ្ញុំហៅថាម្ហូប Luxury Home Dining តាមពិតទៅបើក្តីសម័យពីការតូចខ្ញុំចង់មែនតើគឺខ្ញុំចង់ធ្វើគ្រូបង្រៀនចាតាំងពីតូចមកអ្វីដែលមាននៅក្នុងចិត្តហ្នឹងគឺថាស្អីដែលចេះគឺចង់ចែករំលែកឲ្យគេដឹងដែរចាប៉ុន្តែគ្រាន់តែមានរឿងមួយដែលខ្ញុំតែកើតមកនោះគឺវាមានតែម្ដងនេះគឺថារឿងធ្វើម្ហូបគឺចូលចិត្តធ្វើម្ហូបគឺចូលចិត្តមើលគេធ្វើម្ហូបមានអីប្លែកអីហ្នឹងចាគឺចូលចិត្តមើលមែនតើពេលខ្លះម្ហូបយើងតែមួយប៉ុន្តែអ្វីដែលខ្ញុំចង់មើលតើគេនឹងធ្វើខុសពីយើងយ៉ាងម៉េចចាអញ្ចឹងខ្ញុំចាប់ដើមម្ដងមកកាលខ្ញុំធ្វើជាលក្ខណៈថាផ្ដល់សេវាកម្មធ្វើម្ហូបដល់ផ្ទះដូចគេភាសាអង់គ្លេសគេហៅ catering ហ្នឹងណាគាត់ក៏ប្រាប់ខ្ញុំថាបើសិនជាថ្ងៃណាមួយគង់តែចាប់ដើមដដែលហេតុអីមិនចាប់ដើមពីឥឡូវហើយយើងក៏សម្រេចចិត្តបើកជា business ហ្នឹងយើងធ្វើម្ហូបនៅផ្ទះដើម្បីទទួលភ្ញៀវចាហើយជាផ្ទះរបស់យើងខ្លួនឯងអត់មានជា restaurant អីទេយើងដាក់ឈ្មោះវាថាម្ហូប luxury home diningបងបានចាប់ផ្ដើម business នេះឥឡូវវាគិតទៅជាមួយឆ្នាំហើយគឺនៅក្នុងឆ្នាំ2018នៅក្នុងខែមករាសម្រាប់នៅម្ហូប luxury home dining វិញយើងព្យាយាមដែលមិនកន្លែងផ្សេងទៀតមានអញ្ចឹងទី1យើងមានផ្ទះឈើស្អាតយើងមានដើមឈើយើងមានអាងហែលទឹកចាខ្ញុំជឿជាក់ថាការចម្អិនម្ហូបគឺជាសិល្បៈមួយចាអញ្ចឹងយើងប្រើសិល្បៈក្នុងការចម្អិននេះបូកបញ្ចូលគ្នាជាមួយនឹងសិល្បៈក្នុងការរស់នៅរបៀបខ្មែរផ្ទះខ្មែរហើយនឹងហូបចុករបៀបខ្មែរបន្ថែមលើនឹងទៅទៀតគឺយើងបានបញ្ចូលជាមួយនឹងការសម្ដែងរបស់សិល្បៈខ្មែរដែរការសម្ដែងតន្ត្រីឬក៏របាំអីផ្សេងគ្នាទៅតាមពេលវេលាហើយនឹងទៅតាមទំហំរបស់ភ្ញៀវនឹងឯងចាកន្លែងយើងអត់ដែលមានជីមុខម្ហូបទេអញ្ចឹងរាល់មុខម្ហូបទាំងអស់គឺខ្ញុំនឹងសម្រេចចិត្តថាត្រូវធ្វើអីនៅពេលដែលខ្ញុំទៅទិញម្ហូបព្រឹកហ្នឹងចាអញ្ចឹងក្នុងថ្ងៃហ្នឹងខ្ញុំឃើញអីពិសេសឃើញអីល្អខ្ញុំក៏លើកវាមកធ្វើម្ហូបទៅគ្រប់មុខម្ហូបទាំងអស់ដែលខ្ញុំយកមកចម្អិនគឺវាមានសាច់រឿងរបស់វាទាំងឧទាហរណ៍កកូរវាមានតាក់ទងអីនឹងប្រទេសយើងមួយទៀតហ្នឹងគឺថាយើងទទួលភ្ញៀវតែ3ដងទេតាមបំផុតនៅក្នុងមួយអាទិត្យហើយក្នុងម្ដងហ្នឹងយើងទទួលភ្ញៀវតែមួយក្រុមទេមួយក្រុមហ្នឹងអាចជាពី2នាក់ឬក៏60នាក់ចាអញ្ចឹងភ្ញៀវដែលគាត់អញ្ជើញមកកន្លែងយើងគឺគាត់មានពេលវេលាគ្រប់គ្រាន់ក្នុងការទៅចែកគ្នាសួរសុខទុក្ខគ្នានិយាយអំពីស្រុកខ្មែរយើងនិយាយអំពីសិល្បៈនិយាយអំពីម្ហូបនឹងតែម្ដងគាត់អត់ត្រូវការប្រញាប់ទៅណាទេភ្ញៀវក៏មានឱកាសក្នុងការហែទឹកលេងតិចតួចបើសិនជាគាត់ចង់ហើយនឹងគាត់ក៏អាចចូលរួមចូលចង្ក្រានបាយរបស់យើងដែរដើម្បីធ្វើការជាមួយគ្នាធ្វើម្ហូបជាមួយគ្នារាល់ពេលដែលភ្ញៀវមកកន្លែងខ្ញុំគឺគាត់មានក្តីរំពឹងរបស់គាត់មួយយ៉ាងខ្លាំងពីព្រោះថាតម្លៃរបស់យើងវាខ្ពស់អញ្ចឹងគឺគាត់មានការគិតគូរចង់បានអីមួយប៉ុន្តែដែលសំខាន់អ្វីដែលយើងសប្បាយចិត្តគឺថានៅពេលដែលអ្វីដែលយើងព្យាយាមចង់ឲ្យភ្ញៀវយើងទទួលបានគឺគាត់ទទួលបានចាហើយវាជាបទពិសោធន៍មួយដែលគាត់យកទៅវិញមិនមែនគ្រាន់តែមកដើម្បីតែញ៉ាំម្ហូបហើយទៅវិញទេព្រោះមុននឹងគាត់មកចាគឺគាត់ត្រូវតែនិយាយជាមួយខ្ញុំសិនចាថាយើងលក្ខណៈបែបម៉េចឬក៏ស្អីសពបែបយ៉ាងគាត់សិក្សាពីយើងសិនទៅបានគាត់មកហើយនៅពេលដែលយើងជួបគ្នាវាមានការងារច្រើនមែនតើយើងនិយាយជាមួយគ្នាបានគាត់ទាំងអស់នោះគាត់ទៅវិញជាមួយនឹងបទពិសោធន៍មួយយ៉ាងពិសេសយើងខ្លាចទៅជាមិត្តភក្តិនឹងគ្នាហើយគាត់បាននាំភ្ញៀវមកបន្តផ្ដល់ជាច្រើនចាយើងធ្វើអីដែលប្លែកពិសេសដើម្បីឲ្យគាត់តែពួកគាត់ខ្លួនឯង
ជាមនុស្សដែលពិសេសដែលគាត់ត្រូវការអីដែលពិសេសដូចគ្នាដែរកន្លែងយើងសុខចិត្តថាធ្វើបានតិចក៏ប៉ុន្តែជាមនុស្សមួយក្រុមដែលមានការរំពឹងទុកហើយស្រឡាញ់សិល្បៈការងាររបស់យើងធ្វើម៉េចក៏ដោយគឺជួយលើកកម្ពស់ម្ហូបខ្មែររបស់យើងគឺដោយសារតែខ្ញុំជឿជាក់ថាម្ហូបខ្មែរវាពិសេសមែនតើហើយផ្ទុយទៅវិញពិភពលោកអត់ទាន់សូវស្គាល់ទេអញ្ចឹងទីមួយគឺយើងមានម្ហូបនឹងឯងចាអញ្ចឹងចំពោះម្ហូប3ថ្ងៃនឹងជាទូទៅយើងមានភ្ញៀវពេញការរៀបចំអីផ្សេងទៀតគឺយើងមានមនុស្សពូកែមែនតើនៅពីក្រោយដែលខ្ញុំបាន train គាត់ឲ្យគាត់យល់ឲ្យគាត់ចេះដឹងធ្វើណាចាដោយសារតែពួកយើងគិតថាម្ហូបខ្មែរវាល្អហើយយើងចង់លើកស្ទួយវាឲ្យគេស្គាល់នឹងឯងយើងពុំអាចគ្រាន់តែធ្វើតែម្ហូបនៅផ្ទះមួយមុខប៉ុណ្ណឹងទេចាអញ្ចឹងយើងមានការសរសេរទុកច្រើនមែនតើដូចយើងដឹងអញ្ចឹងថាប្រទេសខ្មែរយើងពុំសូវមានទម្លាប់រឿងកត់ត្រាទុកទេចាខ្ញុំតែងតែព្យាយាមចង់សិក្សាអំពីម្ហូបខ្មែរយើងតាម100ឆ្នាំមុន50ឆ្នាំមុនខ្មែរយើងញ៉ាំរបៀបម៉េចមានគ្រឿងផ្សំអីគេខ្លះអីអញ្ចឹងណាគឺរកអត់បានតែម្ដងខ្ញុំតែងតែប្រាប់ខ្លួនឯងថាបើសិនជាកូនខ្ញុំចៅខ្ញុំឬក៏ចៅទួតខ្ញុំបើសិនជាគាត់ចង់សិក្សាពីម្ហូបខ្មែរពីជំនាន់ឥឡូវនេះខ្ញុំគិតថានោះវាជាកំហុសរបស់ខ្ញុំបើសិនខ្ញុំអត់បានធ្វើអីទុកអញ្ចឹងខ្ញុំបានយកចំណាយពេលច្រើនមែនទែនដើម្បីកត់ត្រាទុកអ្វីដែលខ្ញុំដឹងឥឡូវហ្នឹងចាហើយយើងក៏បានដកស្រង់ប្រហែលជា80មុខដើម្បីធ្វើជាសភៅលើកទី1សភៅធ្វើម្ហូបចាហើយសភៅនេះឈ្មោះថាញ៉ាំចាឥឡូវនេះយើងសភៅនឹងយើងអាចធ្វើ pre order បានហើយនៅតាម website របស់យើងឈ្មោះថា ratana.co បើនិយាយអំពីភាពសប្បាយចិត្តវិញវាលើសលប់វាមិនមានអីមកនិយាយកាត់ថ្លៃវាបានទេទី1ខ្ញុំបានធ្វើអីដែលខ្ញុំចង់ធ្វើតាំងពីទូចមកចាហើយដែលខ្ញុំមិនដែលបានគិតថាខ្ញុំនឹងបានធ្វើវាពីព្រោះខ្ញុំអត់ហ៊ានបថុយបឋានអត់ហ៊ានហើយខ្ញុំអត់ជឿជាក់ថាគ្រាន់តែធ្វើម្ហូបអាចឲ្យយើងទៅវែងទៅឆ្ងាយហើយនៅមានអនាគតវែងឆ្ងាយទេអញ្ចឹងសម្រាប់ខ្ញុំមកដល់ថ្ងៃនេះឃើញបានធ្វើអីដែលខ្លួនឯងស្រឡាញ់ហើយឃើញវាមានការទទួលស្គាល់ច្រើនបែបនេះវាមានសេចក្តីសុខខ្លាំងមែនតើវាជាភាពរីករាយខ្លាំងមែនតើ